Việc khám ra bỏ dương nơi đề trầy ní cư luộc tăng tệ hống với chế bản đất khám ai nơi tì cổng Jacksonville, rọt Florida, xã hạ rọt Amerik. Luộc với chế bản đất nâng bị phía xa ông Pi chung ngư Alzheimer, nâng chung ngư vùng viên xe mà rợt đấy, bắt đầu lừa ruột xa nhá, mù là hẹt bóng có, nâng ruột vị nị chai phía tì mùi. Xôm chung điệp xuống luộc với chế bản đất tăng tệ hống. Ba chim bay xưa nè sợi bay chân ra hai nâng chuồn rôm chiết nè sập khăm ai thằng ngõ mà. Cha lục vị đất nè khi nhắm xong chơi lục vị giám đất ao chui sừng khai chuồn bay mật bảo vệ dưỡng thả. Ta ở vây tới chưa chùm ngư Alzheimer hai nâng chùm ngư vùng quê mà đầy hai bắt tọt mà tiết dương nâng bị xa lủng mất tới lơi chùm tận mùi bàn tham tiệt cha xong mình chơi cha. Ba miên chùm nói bấm bơ sầm khăn để khi nhắm chồng dọc màu cây sừng khai con ông bên ấy. Một nâng dương chỗ từ đó xảy tam lùm ạch mà. Chúng nói tí mới cái ta, ở vấy tới chia chùm ngư vùng bên xe mà rồi đấy nâng, hay nâng chùm ngư Alzheimer. Chùm ngư Alzheimer nâng chia chùm này mỗi nay chùm ngư vùng bên tu, chia tu từ. Cứ tràn chuyện kì. Chùm ngư vùng bên cứ tha ở cà nà, mà nè nâng miên cà phạp đồ. Cà nông khu cà bà nâng cứ miên bánh hà, cà nông cà kết cú. Kì hà thà, reasoning miền bảy hà không cao vì này chay khi hà thà judgment cứ khá xâm rạch ở với muối miền bảy hà không cao chọn chậm để chập lịch miền bảy hà không cao này dễ nâng sơ sê đối thà này dễ tới rock này dễ mình khơi là bon chân hái bên tai đối thà khơi đam chơi chân hái bên tai mình đăng thà nâng mình ai nâng về trên bịa thà nâng chia đam chơi hay mà mình mỗi tiết cứ thà dương bánh hạ không cả sơ sê khi thà dương khuyên sơ sê ở xó dương án bán bất thái mình dư thà không nâng vi miền này ấy hay xâm khăn và phát cứ thà dương nơi cả lại nà mùi dương trọp score bị đàm bất thái ở lời nếch đó cả lại nâng vên cả lại để score nếch chưa chấm nói xâm khăn không cả để phép đại vùng vên để bị ông lê kì hạ thà dementia bơ bơ dương dì chỉ phía xa xa máy nghĩa là chút bần thay bởi xa dừng bảo bị chút nâng việc thông ngôn bếch nòm ơi mình chỗ chật đối xin dừng bảo bị vùng vên dừng tới có đảm bày ở xa nọc xa đập mà chúng nói tí bí cứ tha Alzheimer nâng chỉ chung ngư vùng vên môi đã miên tràn trên kê bà tràn trên kê khả nông chung ngư vùng vên tràn dàng nâng Alzheimer nâng kê đã chung mô tới tam về chia bản đất mà nẹ có chung mô Alois Alzheimer nơi không chân nằm một bọn phòng bốn nơi phòng mùi nâng khuất bàn sẵn kết khuyên thà miền sợi mà nẹ khuất chá khuất vùng vến khuất vùng vến khuất đô khuyên trở rất khuất à cặp cây thì giá khuất nâng việt đô hay vì miền khẳng khuất phí trả án hay khuất thư ca là vầy cứ à cặp cây là chỉ ra bỏ khuất mình thò mà đà dân thách khuất của bạn này đó là quạt sợi dây nâng sập tới doctor Alzheimer nâng quạt vô khu cơ bào rồi bỏ sợi dây nâng từ peanut mới tới quạt khơi miền khôi bị lạnh muối cứ thay miền đôi chiết mà sao gì hả thay amyloid plaque nơi không khơi sạch khu cơ bào nâng chấm đôi tí cứ thay nơi không cao sẽ cao khu cơ bào nâng miền chấm bẹ sợi dây chấm bẹ buồn là cái hậu thay nơi không nâng đi chấm bẹt chụp cái hạt tangles hay nâng amyloid plaque nâng cứ làm sao nâng việt phơi áo cao sẽ cá rồi bóc khô cái bàn nâng việt sập đó cao cái bàn sập tịt non tới từ bốn phần cứ tha sập cao sẽ cá nâng việt sập nơi cái lại khô cái bàn bị xe môi cái hạt hippocampus nên chỉ cần lại để thưa ở dương tròn trăm hai đứa này hai bạn nhận để chư từ bốn phần phát cứ thắp plek chập plek mà buộc lại năng vì khôi bồn kề hay dù tới vì chết là khôi sợi cao su cao năng vì ngọc o tràn và to thiết tới khu các bạn năng vì suất năng cứ thay tròn cài phần phát đây mà quạt rồi khơi lại cái nạn năng hai bạn chia kế đã chung mua chung ngữ nâng tha chung ngữ Alzheimer disease bà lẽ cái nạn tì buồn nâng tì bay cứ cái lại là việc khôi để khi ông để mà nhấn tì buồn cái tha miền chung ngữ vùng ven tràn tiệt mình men tầm mùi nâng đây còn tha Alzheimer nâng tràn trên kế bên tai chung ngữ để vùng ven
ផ្សេងទៀតហ្នឹងគឺថាខ្លះតាក់ទងនឹងចៃបញ្ហាសរសៃឈាមក្នុងខួរក្បាលឬអ្នកដែលធ្លាប់មានស្ទះសរសៃឈាមក្នុងខួរក្បាលឬក៏ធ្លាយសរសៃឈាមក្នុងខួរក្បាលគេហៅថា stroke អ្នកដែលកើតសរសៃឈាមបែបហ្នឹងក៏អាចមានជំងឺវង្វេងដូចអាល់ហាយអាល់ហាយមឺរដែរប៉ុន្តែជាមិនមែនជាជំងឺជាមួយគ្នាទេបាទជាជំងឺផ្សេងទៅទៀតអ្នកដែល ក្រៅពីនោះគឺថាអ្នកដែលកើតជំងឺសម្ពាធឈាមឡើងសម្ពាធឈាមហើយនឹងជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃយូរយូរទៅអាចមានការជំងឺវង្វេងដោយអាល់ហ្សៃម៉ឺរនឹងដែរប៉ុន្តែនោះមិនមែនជាអាល់ហ្សៃម៉ឺរទេនេះជាចំណុចទី4ចំណុចទី ប៉ះពាល់ដល់ខួរក្បាលរ៉ាំរ៉ៃប៉ះពាល់ខួរក្បាលរ៉ាំរ៉ៃគឺដូចអ្នកដែលផឹកស្រារាល់ថ្ងៃស្បឹងស្រារាល់ថ្ងៃហើយអ្នកដែលប្រដាល់បាទអ្នកដែលប្រដាល់រាល់ថ្ងៃអ្នកដែលចូលចិត្តប្រដាល់ហ្នឹងឬក៏អ្នកលេងកីឡាអីម្យ៉ាងនៅសហរដ្ឋអាមេរិកគេហៅថា football ក្នុងកីឡាហ្វុតបលហ្នឹងគេច្រើនរត់ទៅប៉ះក្បាលគ្នា ពួកអ្នកផឹកស្រាច្រើនអ្នកបដាហើយនិងអ្នកដែលលេងកីឡារបៀបហ្នឹងគឺថាក៏អាចមានជំងឺវង្វេងទៅថ្ងៃក្រោយដែរបាទ ចំណុចទី 5 គឺថាអំពីហានិភ័យដែលសំខាន់បំផុតគឺអាយុបាទកាលណាយើងអាយុលើសពី 80 ឆ្នាំទៅគឺថាវាច្រើនតែមានការជំងឺហ្នឹងហើយចំណុចទី 2 ដែលត្រូវដឹងគឺថាវាច្រើនតែមានពូជ មានពូជបានន័យថាបើបងប្អូនបង្កើតឬឪពុកម្តាយមានការជំងឺនឹងយើងក៏មានហានិភ័យខ្ពស់នឹងការជំងឺនឹងដែរចំណុចមួយទៀតនៅក្នុងរឿងនឹងដែរគឺថាវាមានពន្ធុរបស់យើងគេថា gene មាន gene ម្យ៉ាងគេហៅថា gene apoepsilon4គឺអ្នកណាមាន gene apoepsilon4 ហ្នឹងគឺថាអាចមានហានិភ័យខ្ពស់ មហានិភ័យមួយទៀតដែលទូទៅដែលយើងច្រើនទៅជួបប្រទេសគឺថាអ្នកណាដែលកើតជំងឺទឹកនោមផ្អែមអ្នកណាដែលមានសម្ពាធឈាមខ្ពស់ជារ៉ាំរ៉ៃហើយមិនថែទាំនិងអ្នកដែលជក់បារីពួកហ្នឹងគឺថាច្រើនតែមានហានិភ័យខ្ពស់ចំណុចទី 6 អំពីរោគសញ្ញាគឺថាវាចែកទៅជា2គឺថារោគសញ្ញាដំបូងពេលដែលឈឺដំបូងហ្នឹងយើងមើលអត់ឃើញទេគ្រាន់ថាអ្នកហ្នឹងដូចជាមិនធម្មតា គឺថាគ្រួសារមើលទៅឃើញតែនឹងឆាប់ភ្លេចឬក៏គាត់ច្រើនតែច្រឡំហើយគាត់ប្រប៉ាក់គិតគូរឬថាគិតគូរលុយកាក់អីហ្នឹងគាត់ប្រប៉ាក់មានបញ្ហាហើយគាត់ច្រើនតែដូចថាទៅបើកឡានទៅកន្លែងមួយទៅគាត់វិងកន្លែងដែលគាត់ធ្លាប់ទៅរាល់តដងហ្នឹងដូចថាបើកឡានពីផ្ទះទៅផ្សារហ្នឹងធ្លាប់ទៅរាល់ថ្ងៃដល់ពេលឥឡូវហ្នឹងស្រាប់តែទៅវង្វេង នឹងជាលក្ខណៈដំបងបំផុតតលក្ខណៈដែលធ្ងន់មែនទែនគឺថានេះហ្នឹងអាចដូរអាកប្បកិរិយាខ្លាំងទៅជាឆេវឆាវឆាប់ខឹងឆាប់អីហ្នឹងជាគេជាឯងបើមិនចឹងទេអ្នកហ្នឹងទៅជាសពុកសពូនធ្មឹងអត់លវលអីទាំងអស់ហើយបញ្ហាចុងក្រោយបំផុតគឺថាលែងថែទាំខ្លួនបានហើយស្លៀកពាក់ក៏មិនបានមុជទឹកក៏មិនបានសូម្បីតែមហូបអាហារក៏បានក៏មិនបានដែរមិនធ្វើខ្លួនឯងកើតអីហ្នឹងចុងក្រោយបំផុតដែរបាទហើយចុងក្រោយបំផុតគឺថាអាច มันอาจตบตัวตึกนมนั่งลิมุบ้านนั่งจงคือดอเป็นนั่งคือท่าชิดดอเป็นสลับไปบ้านจ้ะลูกวิจัยมันเด็ดจ่อบาสันจีอุตหะท่าเยื่อสควอมันนุ่งนั่งหายปัญไตยังตัวจีพลิกชั่วกอดชั่วมันนุ่งนั่งเป็นแต่ยังจูบเพลียมเพลียมนั่นคือยังโรนักชั่วกอดอัดเคยเนี่ยยังท่าตาอาประเภทนั่งอาจีโรคสัญญาในจมูกนี่ได้เต้จ้ะมันแม่นเต้บ้านี่ให้จีจำนวนมวยได้เอาเนี่ย มันดูจ้าจ้าบารมมาจ้าจ้าบารมก็ถ้ากอดกันอายุ70-80ปีสามตัวคืนมุกได้ทรอปสกอลนั่งปนแต่นักรบชั่วโมงเคยนั่งธรรมดาเนี่ยเวียมันเชียร์มันแมนเชียร์อัลไซเมอร์ได้ไหมนั่งกำรำเรื่องนั่งคือถ้าเกิดอายุอายุจ้าตัววิมีนกาพลิกยังมันสำคัญได้ไหมกำเอาแต่กาวิมีนกา លក្ខណៈផ្សេងទៅទៀតការដូរក្នុងអាកប្បកិរិយាផ្សេងទៅទៀតហើយវាកាន់តែដំបងវាដូចថាវាគ្រាន់តែភ្លេចតិចតួចទេដល់យូរទៅភ្លេចខ្លាំងឡើងខ្លាំងឡើងឃើញមុខមនុស្សក៏មិនស្គាល់តទៅសោះនឹងបានចូលទៅដល់ក្នុងអាល់ហ្សៃម៉ឺរគ្រាន់ថាយើងភ្លេចនឹកមិនឃើញអានឹងជាលក្ខណៈធម្មតាអ្នកដែលគេយើងអាយុចាស់ទៅគឺថា
ជាជំរាបសួរលោករដ្ឋាមកពីខាងព្រះវិហារចាជំរាបសួរលោករដ្ឋាសូមអញ្ជើញលោករដ្ឋាចាលោកកំពុងតែចូលនៅក្នុងកម្មវិធីនៃលោវីអូអេចាសូមអញ្ជើញមានសំណួរអីចា បាទសូមជំរាបសួរលោកវិជ្ជមដឹកតាំងតែហុងជើញបាទខ្ញុំចង់សួរអាជំងឺនឹងវាចូលជាជំងឺនឹងដែរអត់ថាយើងច្រើនខុសខុសណាយើងខុសខុសអីអានេះវាចូលជាជំងឺនឹងដែរអត់លោកវិជ្ជមដឹកចាសសូមអរគុណចាសសូមជួយលោកវិជ្ជមដឹកបាទសិនជាអ្នកនឹងអាយុច្រើន 85%ក៏និយាយខុសបន្តិចទួយនេះគឺថាខុសច្រើននិយាយអីមកក៏ខុសគឺថាអាចតាក់ទងនឹងបានយាយខុសដូចថាយើងមើលទៅឃើញរបស់អីមួយដែលយើងធ្លាប់ស្គាល់ច្បាស់លាស់ឥឡូវនេះវាទៅជាមិននឹកឃើញដូចថាយើងឃើញដឹងថានឹងជាស្អីហ្នឹងប៉ុន្តែរកពាក្យនិយាយមកវាមិនចេញ ហើយយើងមើលសភៅមើលសភៅមើលអសរហ្នឹងមើលស្គាល់កខកខងហ្នឹងយថាដោយថាខ្ញុំក្នុងហ្នឹងជានិយាយថាចៅសនទៅផ្សារប៉ុន្តែគាត់មើលទៅឃើញដឹងថាចៅសនទៅផ្សារប៉ុន្តែគាត់មិនដឹងថាក្នុងហ្នឹងមានន័យថារបៀបម៉េចហ្នឹងជាតាក់ទងនឹងអាល់ឆៃម៉ឺហើយសំខាន់បំផុតអាការផ្លេចដូចថាយើងការផ្លេចនឹងវាធម្មតាយើងផ្លេច យើងចាស់ទៅវាភ្លេចតិចជួយប៉ុន្តែអ្នកដែលកើតអាល់ឆៃមើនឹងគឺគាត់ដូចថាខ្ញុំជាពិសេសដូចថាពេលយើងហូបបាយអាល់ឆៃមើគឺថាកាលណាយើងគាត់ហូបរួចហើយ 5 នាទីក្រោយមកគាត់សួរគាត់អាចសួរយើងថាអេតើខ្ញុំហូបបាយនៅគាត់អត់ដឹងខ្លួនថាគាត់ហូបបាយហើយនឹងគឺថាការភ្លេចគេថា short memory loss គឺថាទំធ្វើហើយភ្លាមនឹងគាត់ អត់នឹកឃើញឡើងវិញទេគាត់ភ្លេចហើយនឹងហើយជាលក្ខណៈដែលអាល់ឆៃមើរវាតិចតួចជួនកាលយើងមើលមិនឃើញទេនឹងទាល់តែពេទ្យគេយកប្រមូលអាកប្បកិរិយាទាំងអស់យកមកបញ្ចូលគ្នាទៅកាគេអាចរកឃើញដឹងបានថាអ្នកនឹងកើតអាល់ឆៃមើរឬក៏មិនកើតដើម្បីជារោគវិនិច្ឆ័យរបស់អាល់ឆៃមើរហ្នឹងគឺថាទីមួយគឺថាគេគ្រូពេទ្យគេសួរ អីអ្នកជំងឺផ្ទាល់ខ្លួនហើយនឹងសួរជំងឺអ្នកបងប្អូនមិត្តភក្តិនៅជិតខ្លួននឹងថាតើអ្នកនឹងមានបដូអាកប្បកិរិយារបៀបមិនខ្លះទី2គឺថាគេធ្វើតេស្តហ្មងគេធ្វើតេស្តគឺអ្នកជំងឺនឹងគេយកមកសួរគេដាក់ចំណោតដូចថាឲ្យបូកលេខឲ្យរាប់លេខបញ្ជាពីមុនទៅក្រោយឬក៏ឲ្យធ្វើលេខបូកឬក៏ឲ្យរាប់ហើយគេឲ្យសរសេរអក្សរហើយគេឲ្យយើងបញ្យល អីអ្នកដែលកើតហាសហើយមើលហ្នឹងជួនអាចអានអសរបានប៉ុន្តែសួរថាមានន័យថាម៉េចគាត់អត់យល់ទេបាទអត់ដឹងន័យទេហើយអាចឃើញរបស់អីមួយដែលធ្លាប់ស្គាល់ហើយប៉ុន្តែឲ្យគាត់ប្រាប់សួរគាត់ថាយើងដាក់នាឡិកាមួយនៅមុខខ្លួនគាត់ដឹងថានឹងជានាឡិកាប៉ុន្តែគាត់យករកនិយាយមិនឃើញមិនអាចនឹងនិយាយថានឹងជានាឡិកាបានគឺថាគាត់វង្វេងហើយ លក្ខណៈមួយគឺថាដូចខ្ញុំថាអញ្ចឹងទៅកន្លែងណាមួយគាត់ធ្លាប់ឃើញប៉ុន្តែដល់ឥឡូវហ្នឹងទៅគាត់មិនអាចបើកឡានទៅកន្លែងហ្នឹងបានពីព្រោះគាត់វង្វេងបាទចា៎ហើយលក្ខណៈមួយទៀតគឺថាគេអាចយកថតខួរក្បាលហ្នឹងតាមគេហៅថា CT ឬក៏ MRI ឬក៏PET scan គេថតទៅគេឃើញលក្ខណៈមួយដែលគេសំខាន់ជាងគេគឺថាឃើញខួរក្បាលហ្នឹងវាស្វិតបាទស្វិតតូចជាងមុន ប៉ុន្តែការដែលស្វិតខួរក្បាលហ្នឹងវាមិនមែនមានតែក្នុង Alzheimer ទេជំងឺជាទៀតក៏មានយ៉ាងដែរប៉ុន្តែអ្នកដែលកើត Alzheimer គេថតទៅឃើញជំងឺនឹងស្វិតហើយម្យ៉ាងទៀតគេអាចចាក់យកទឹកពីឆ្អឹងខ្នងមកដើម្បីពិនិត្យយកជាតិរកជាតិគេមីកេមីកលនៅក្នុងទឹកហ្នឹងគេអាចរកទៅឃើញថាវាមានតាក់ទងនឹងអា គឺអាចបញ្ចូលគ្នាទាំងអស់ទៅទើបអាចធ្វើរោគវិនិច្ឆ័យថារោគនឹងជារោគ Alzheimer មែនបាទចា៎
ចាឥឡូវនេះយើងមានប្រិយមិត្តមួយរូបទៀតគឺលោកកក្តាមកពីខាងខេត្តបាត់ដំបងចាសូមជម្រាបសួរលោកកក្តាសូមជើញលោកកក្តាជម្រាបសួរបាទបាទជម្រាបសួរលោកវិជ្ជបណ្ឌិតតាំងតៃហុងខ្ញុំបាទសូមជើញបាទត្រង់ចំណុចថាយើងឃើញក្មេងមួយចំនួនគាត់រៀនមិនសូវមានការចងចាំប៉ុន្តែក្រោយមកគាត់ទៅទទួលទានស្រាយើងទៅក៏វាលោកហាក់ក្នុងវិញដូចជាមិនសូវដឹងអីចឹងលោកណាអានឹងរាល់ថ្ងៃយើងឃើញពីបរិបទខ្មែរយើងមួយចំនួនគាត់ទទួលទានស្រានឹងច្រើនហើយអញ្ចឹងទៅវាអាចប្រឈមនឹងការជំងឺនិយាយស្វាដែរនេះដែរព្រោះលោកវិជ្ជបណ្ឌិតមានប្រការមកមួយរយៈមកឡងមកយើងឃើញថាខ្មែរយើងដូចមិនធៀបរដ្ឋាភិបាលដែរមិនទៅទប់ស្កាត់អាការប្រើប្រាស់គ្រឿងស្រវឹងហ្នឹងណាអានឹងយើងគិតឃើញថាអនាគតប្រឈមនេះលោកវិជ្ជបណ្ឌិតបាទបញ្ហាប្រើប្រាស់គ្រឿងស្រវឹងច្រើនហើយបញ្ហាទី2នោះគឺយើងឃើញចំណុចមួយដែលខ្ញុំនៅតែឆ្ងល់ដដែលថាមនុស្សវិញវិញទៅចើចាស់ចាស់វិញមុនស្លាប់ដល់ពេលចិត្តស្កាប់ដល់ពេលចិត្តដាច់ចោលមិនបានគាត់ដឹងស្មារតីគ្រប់ដប់មកវិញរត់ដឹងកូនដឹងចៅដឹងលើថាចាំមើលផ្លូវកូនអញ្ចឹងមកវិញមកទឹកអញ្ចឹងទៅដល់ពេលថ្ងៃដឹងនោះដាច់ចោលបាទអរគុណចាសជម្រាបលាចាចាសសូមអញ្ជើញលោកវិជ្ជបណ្ឌិតចាបាទអំពីស្រាហ្នឹងយើងបាននិយាយរួចហើយគឺថាអ្នកណាដែលស្វឹងស្រារាល់ថ្ងៃជារំរាយរាប់សិបឆ្នាំទៅគឺអាចពេលចាស់ទៅឬក៏ពេលអាយុច្រើនតិចទៅវាអាចទៅជាវង្វេងបានព្រោះស្រាវាអាចធ្វើប៉ះពាល់ដល់ខួរក្បាលដូច្នេះអាចជាកត្តាមួយដែលអាចធ្វើឲ្យកើនហានិភ័យក្នុងការកើតជំងឺអាសាមើលក៏ប៉ិតក៏បាត់ជំងឺវង្វេងនឹងមិនមែនទាំងអស់ទេពីព្រោះវាមានតកតងនឹងបន្ទុករបស់យើងនៅក្នុងនឹងហើយតកតងនឹងខុកបងគ្រូសាររបស់យើងហើយតកតងនឹងបរិស្ថាននៅជុំវិញរបស់អ្នកនឹងទៅទៀតដូច្នេះវាគ្រាន់តែជាកត្តាមួយទេបាទកត្តាមួយហើយមានកត្តាច្រើនទៀតដែលអាចធ្វើឲ្យការជំងឺវង្វេងយ៉ាងខ្ញុំនឹងនិយាយបន្តិចទៀតចំពោះរឿងដែលចាស់ចាស់វង្វេងនឹងវាមិនមែនជា Alzheimer ទាំងអស់ទេបាទគ្រាន់តែវាជាការវង្វេងដែលតកតងនឹងផលមូលហេតុផ្សេងទៅទៀតមូលហេតុផ្សេងទៅទៀតគឺដូចជាអ្នកដែលកើត stroke អ្នកដែលកើតជំងឺហើយដាច់សរសៃកហើយដែលខ្ញុំដែលស្ទះឈាមក្នុងសរសៃក្នុងខួរក្បាលហ្នឹងគឺថាវាលទ្ធផលនៃជំងឺហ្នឹងគឺថាវាអាចធ្វើឲ្យខ្វះជាតិអុកស៊ីហ្សែនចូលក្នុងខួរក្បាលយើងធ្វើឲ្យកោសិកាក្បាលហ្នឹងវាស្លាប់ដូច្នេះក៏វាអាចធ្វើឲ្យភ្លេចភ្លាំងដូចគ្នាអញ្ចឹងដែរมันខុសពី Alzheimer ទេគ្រាន់តែដាក់មូលហេតុមិនមែនតែមួយហ្នឹងហើយប៉ុន្តែកាលណាអ្នកដែលឈឺអញ្ចឹងជួនកាលវាមិនមានអាកប្បកិរិយាដូចគ្នាទាំងអស់ទេថ្ងៃណាមួយបើសិនជាមានអុកស៊ីហ្សែនចូលដល់ខួរក្បាលច្រើនទៅក៏ដឹងខ្លួនត្រឡប់មកវិញមកហើយថ្ងៃណាមួយដែលខ្វះអុកស៊ីហ្សែនទៅក៏វាចុះទៅវិញទៅដូច្នេះវាឡើងចុះធម្មតាទីជំងឺហ្នឹងគឺថាវាត្រូវតែអញ្ចឹងបាទចាលោកវិជ្ជាមណ្ឌិតដូចលោកវិជ្ជាមណ្ឌិតមានប្រសាសន៍មួយហ្នឹងថាជំងឺនេះគឺកើតទៅលើមនុស្សចាស់គឺភាគច្រើនគឺអាយុពី80ឡើងទៅ80ឆ្នាំឡើងបាទចាចុះអាចមានហានិភ័យណាដែលអាចកើតឡើងទៅលើមនុស្សវ័យក្មេងជាងនេះដែរទេចាអាចបាទអាចកើតមានអ្នកដែលកើតជំងឺ Alzheimer ហ្នឹងគឺតិចជាងអាយុតិចជាង70ឆ្នាំមានគឺថាវាមកពីមានពូជនៅក្នុងហ្នឹងមានពូជហើយមានជីនហើយបន្ទុដែលខ្ញុំនិយាយមិញហ្នឹងបើសិនជាមានពូជក្នុងហ្នឹងហើយបើសិនជាវាត្រូវនឹងកន្លែងដូចថាមានស្រាមានអីច្រើនឬក៏ប៉ះទង្គិចខួរក្បាលច្រើនដងក្នុងកីឡាដែលគាត់ធ្វើហ្នឹងឬក៏ក្នុងការគ្រោះថ្នាក់ឬក្នុងកិច្ចការដែលគាត់ធ្វើហ្នឹងគឺថាវាអាចជាពិសេសគឺថាអ្នកដែលមានពូជនៅក្នុងហ្នឹងអាចកើតក្នុងអាយុតិចជាង70ឆ្នាំមានដែរបាទហើយប៉ុន្តែភាគច្រើនទូទៅគឺច្រើនអាយុពីតិចលើសពី80ឆ្នាំឡើងលើ
ពីដែលវាខុសគ្នាបន្តិចជាមួយនឹងអាល់សៃមើរទី khúc ba nâng hay ba tầng pi nâng cứ thang go hay nâng amyloid trắng nâng viêm bầm plain khúc ba cao sĩ ca khúc ba nâng copy chấm người mới sinh thiết được chả chấm ca đại vùng ven đại sát stroke nâng đi comment up up thang go nâng thế viêm mình sử miên thang go hay nâng plaque nâng chả được không được không Alzheimer để cứ thà đam bay ai hay Alzheimer gì ba nâng toàn thể miên pi nâng không nâng ba toàn thể lại cái nạp pi nâng từ cái ai hay thà Alzheimer gì ba còn tới cứ pet cái ai bị châu khnề cứ thà cái ai vô lại cái nạp cặp cái gì đó nâng cái bố bị châu chỉ mũi nâng cả cái thua tệ tới cái rock cái thà này nâng click pleem pleem cái dọc tất không rồi tất bị cài khăn nâng cái chân khăn nâng bom tới cái sắc xa tới khơi miên chít play nâng khăn nâng hay vẫn là đam bay ở đằng trước mặt mình tới tới bề sạt tới cái dọc khu cơ bản nâng tới biển đất thở khơi amyloid plaque cái lại mà sau nâng hay nâng khơi cái lại cái hạt thật Tango, kalain dai cepet sepuan nak nong kalsikan nang anang ban ke hal ta Alzheimer ba. Cha, lu bijam dan cha. Okon cha lu bijam dan.